បាទសូមគោរពជ្រាបសួរពុកម៉ែបងប្អូនអរគ្នាបាទថ្ងៃនេះដែរខ្ញុំបាទច័ន្ទរាឡូឡានមានឡាន Highlander 03ប្រភេទ Limited Full Option ប៉ុង2បាទពណ៌ទឹកមាសបាទដោះស្រស់ស្អាតមួយគ្រឿងទៀតហើយតែកាត់បានពីម្ចាស់ដើមទីមួយគត់ដែលគាត់បានលក់វាយបដូរសេរីបងប្អូនណាបាទសម្រាប់ Highlander 03នេះសិនមកជុំហើយអានេះដែរគឺយើងមាន RAV4 02 RAV4 02ពណ៌សនិងពណ៌ទឹកប្រាក់ បាទយើងអត់ទាន់បានថតទេបាទអញ្ចឹងវីដេអូក្រោយបងប្អូនដែលចង់បានឡាន RAV4 ខ្ញុំនឹងថតបង្ហាញជូនបាទអញ្ចឹងអានេះយើងមើល Highlander 03នេះផ្លាកលេខ 2 AS ដុល្លារ69 9កុដបងប្អូនពុនផ្លូវអីបងឲ្យមួយសេតហើយបងប្អូនហើយសម្រាប់ឡាននេះដែរទឹកថ្នាំនៅសនំសិនមកជុំតែម្ដងបងប្អូនអើយបាទឡានម្ចាស់ដើមគាត់ទិញពីឃ្លាំងกระดาษពុនមកគាត់ប្រើថែមែនតែនបាទគាត់ប្រើថែបងប្អូនណាឡានស្អាតបងប្អូនមើលទឹកថ្នាំអីបងប្អូនសក់ខ្ចីមែនតើបងប្អូនណាបាទអញ្ចឹងបងប្អូនពុកម៉ែមាមីងទាំងអស់គ្នាដែលចង់បានឡាន Highlander លំដាប់ឡានថ្មីថ្មីដូចឡានกระดาษពុនបងប្អូនមើលវីដេអូនេះដល់ចប់ទៅគឺមិនខំម្ដងទេអានេះ limited full ពេញតែម្ដងណា limited full option ប៉ុង2បងប្អូនណា full ពេញមកវាប៉ុង2ហ្នឹងបាទបាស JBL ដបូលបើកបាទនិយាយរួមគ្រឿងក្នុងគ្រឿងអីថ្មីមែនតើបងប្អូនកៅអីកឡុកកលៀតអត់មានស្នាមបាញ់ថ្នាំមកតក់ទេបងប្អូនណាបាទស្អាតមែនតើដោយសារតែឡានម្ចាស់ដើមគាត់អ្នកធ្វើការអញ្ចឹងគាត់ជិះតែគ្រួសារគាត់គាត់ថែបានល្អមែនតើហើយ03តែមខ្មៅគូតកញ្ញាញ់បងប្អូនណាបាទយើងមើលតែមត្រីកោណនេះស៊ីននេះមកជុំហ្មងនេះអត់មានស្នាមត្រីតែមត្រីកោណនេះសំខាន់មែនតើសម្រាប់ឡាន Highlander បងប្អូនណាបាទអញ្ចឹងគឺបញ្ជាក់ពីភាពស៊ីនចេញពីរោងចក្ររបស់វានៅទាំងអស់បាទចឹងបើសិនជាបងប្អូនយើងដែលគាត់មានលទ្ធភាពទិញលុយសុទ្ធក៏បានបងប្អូនអត់ទាន់មានលទ្ធភាពទិញលុយសុទ្ធបងប្អូនអាចស្នើបង់រំលោះបានអញ្ចឹងតើតើនឹងការបង់រំលោះបងប្អូនអាចរំលោះសុទ្ធ100%ក៏បានរំលោះមានលុយចូលរួមខ្លះខ្លះចាប់ពី10 15%ឡើងទៅក៏បានបាទសម្រាប់ការបង់រំលោះយើងសហការជាមួយនឹងធនាគារបាទអញ្ចឹងបាទគឺបងប្អូនមើលបាតក្រោមបងប្អូនអើយស្អាតខ្ចីមែនតែនអត់មានពុកមានច្រេះម្ដុំទេបាទអញ្ចឹងឲ្យតាឡានដែលយើងប្រើថែគឺនៅបានយូរបងប្អូនណាហើយសម្រាប់លក្ខខណ្ឌបងរំលោះឬក៏រំលោះសុទ្ធបងប្អូនបងប្អូនស្នាក់នៅផ្ទះជួលក៏សិក្សាបានបងប្អូននៅតាមខេត្តចិត្តឆ្ងាយក៏សិក្សាបានឯកសារមានតែតញ្ញាណប័ណ្ណសភៅគ្រួសារសម្បត្តិកំណើត2 3មុខនឹងទេសល់ប៉ុន្មានគេមើលទៅលើមុខរបរនិងប្រាក់ចំណូលបងប្អូនអរគ្នាបាទអញ្ចឹងបើសិនជាបងប្អូនមានមុខរបរច្បាស់លាស់ CVC ល្អការសិក្សាលឿនបើបងប្អូននៅភ្នំពេញមួយថ្ងៃឯងដកឡានបានហើយបងប្អូនណាបាទ RAV4 02ទឹកប្រាក់ហើយនឹងពណ៌សបាទអញ្ចឹងបងប្អូនចង់បាន RAV4 ក៏មានបាទ Highlander ក៏មានបាទយើងលក់ចម្រោះបងប្អូនណាបាទអញ្ចឹងមួយគ្រឿងនេះគឺស្អាតណាបងប្អូន03កាយ៉ៅស៊ីនតែមស៊ីនកឡុកកលៀតមុខក្រោយអីគឺស្អាតមែនតើបងប្អូនណាយើងមើលតាមខ្ញុំថតនេះគឺបញ្ជាក់ច្បាស់ច្បាស់ភាពស៊ីនភាពស្រស់ស្អាតនៃឡានគឺនៅទាំងមូលតែម្ដងបងប្អូនណាបាទសម្រាប់ទីតាំងឡាននៅភ្នំពេញហើយសម្រាប់ប្រិយមិត្តថ្មីថ្មីដែលតំតែចូលមើលក្នុង Facebook page ខ្ញុំកុំភ្លេចជួយ like ជួយ follow page អ្នកមួយផងមើលតាម YouTube ចុច Subscribe ដាក់កណ្ដឹងមើលតាម TikTok ចុច follow ឲ្យបេះដូងផងបងប្អូនណាធ្វើដូចនេះបងប្អូននឹងទទួលបានវីដេអូថ្មីថ្មីពីការលក់ឡានជារៀងរាល់ថ្ងៃជាមួយនឹងខ្ញុំបាទបាទឲ្យតែមានថ្មីថ្មីមកខ្ញុំនឹងថតបង្ហាញជូនបងប្អូនដែរដោយសារយើងលក់ហ្នឹងចម្រុះបាទមានឡានគ្រួសារក៏មានឡានដឹកទំនិញក៏មានបាទអញ្ចឹងខ្ញុំបាន live ខ្លះដូចជា Starex Samyong ពួក pick up ពួកអីហ្នឹងគឺយើងមានមានអីយើងបង្ហាញជូនបងប្អូនមើលបាទអញ្ចឹងសម្រាប់ Highlander 03 Limited Full ពេញពណ៌ទឹកមាសនេះគឺថាស្អាតមែនតើបងប្អូនកឡុកកលៀតអីបងប្អូនមើលនេះបាទស្អាតណាបាទនិយាយរួមទឹកថ្នាំមកជុំស៊ីនវាជួសតាកាងមុខក្រោយតិចតួចកែទៅធានាជូនបងប្អូនថាមិនខំម្ដងទេបាទធានាឡានមូលអត់បុកអត់ប៉ះអត់កាត់តស្ងោរពណ៌ណាបាទបាទអញ្ចឹងបងប្អូនមានមីងអ៊ំប្រុសស្រីដែលមើលទៅចាប់អារម្មណ៍បងប្អូនណាមើលពីដើមមកចប់ទៅបាទព្រោះអីវីដេអូនេះគឺខ្ញុំថតបង្ហាញឲ្យបងប្អូនគាត់ងាយស្រួលចំណេញពេលវេលាជាមួយនឹងក្រុមគ្រួសារញាតិមិត្តភ័ក្តិបងប្អូនអាចមើលតាមគេហដ្ឋានពេញចិត្ត80%ហើយបងប្អូននោះចាំធ្វើដំណើរមកមើលផ្ទាល់ផ្ទាល់លម្អិតដល់ឃ្លាំង20%ជាតិទៀតចោះគឺមិនខុសបំណងទេបងប្អូនណាបាទអញ្ចឹងផ្នែកខាងមុខប្លុកកលៀតអីគឺស្អាតដោយបងប្អូនឃើញអញ្ចឹងបាទហ្នឹងហើយអញ្ចឹងបងប្អូនយើងដែលគាត់ជាប្រិយមិត្តថ្មីចាស់បងប្អូនបានឃើញចាប់អារម្មណ៍ចង់បានទិញដាច់ឬក៏បងមលុះបាទមលុះសុតអីបងប្អូនតំណង chat សួរនាំព័ត៌មានថែមទៀតតាម Telegram ក៏បានឬ call ផ្ទាល់ក៏បាន chat ចូល page ក៏បានណាបាទសម្រាប់ផ្នែកខាងមុខលេងបំពាក់ចង្គៀងគុជហើយបងប្អូនណាផ្លាកលេខអីថ្មីវែងបាទហើយស្អាតតែម្ដងបងប្អូនណាបាទ ហ្នឹងហើយអញ្ចឹងបើសិនបងប្អូនចាប់អារម្មណ៍ចង់បានឡានផ្សេងទៀតដូចជា RAV4 បងប្អូនណា RAV4 នេះគឺយើងមានពណ៌សពណ៌ប្រាក់ទៅតែចូលស្តុកថ្មីថ្មីដែរបាទតម្លៃយើងដាក់ល្មមសមរម្យទៅតាមគុណភាពឡានណាបាទឥឡូវយើងមើលផ្នែកខាងមុខប្លុកសិនផ្នែកខាងមុខវិញពណ៌ស្ដាំឆ្វេងកាយ៉ៅស៊ីនបងប្អូននៅទាំងអស់តែម្ដងនិយាយរុំនេះបងប្អូនមើលតាមខ្ញុំតិចតិចអញ្ចឹងបាទអញ្ចឹងគឺជាភាពបញ្ជាក់ច្បាស់លាស់ទៅលើឡានមូលមុខក្រោយស្អាតអត់មានប្រវត្តិប៉ះពៀបុកបាទគឺនិយាយរួមកាន់តែឡានមូលមូលទេបងប្អូនអត់មានប៉ះមានបុកគឺធានាច្បាស់ច្បាស់លាស់ជូនបងប្អូនតែម្ដងបាទឲ្យបងប្អូនខាតជើងទេបងប្អូនណាបាទកាលណាយើងមើលតាម live នឹងពេញភ្នែកពេញចិត្តខ្លះ80%បងប្អូនមកមើលផ្ទាល់มันខុសគ្នាប្រហែលទេហើយសម្រាប់ចេញលិខិតធានាយើងធានាផ្ដិតមេដៃជូនបងប្អូនថែមទៀតដើម្បីឲ្យបងប្អូនមានទំនុកចិត្តខ្ពស់បំផុតក្នុងការអញ្ជើញមកមើលផ្ទាល់ផ្ទាល់ណាបាទអញ្ចឹងបងប្អូនមើលឲ្យពេញចិត្តជាមួយ Highlander 03ប្រភេទ Limited Full Option ពេញប៉ុង2ពណ៌ទឹកមាសមួយគ្រឿងនេះបងប្អូនទិញដាច់ក៏បានបងរំលោះឬក៏រំលោះសុទ្ធ100%ក៏បានបាទហើយវីដេអូនេះខ្ញុំមានប៉ុណ្្នឹងទេអរគុណច្រើនជួបគ្នាប្រជុំនៅវីដេអូក្រោយទៀតបាទ។